អាចរៀងលបីៗបង្ហាញអារម្មណ៍សោកសៅនៅពេលដែលបានបាត់បង់គ្រូភ្លេងគុំពិសិដ្ឋដែលលោកធ្លាប់ជួយចរោងឲ្យមានឈ្មោះល្បីដល់សប្ដងថ្ងៃ មហាជនប្រហែលធ្លាប់បានដឹងហើយថាគ្រូភ្លេងកងពិសេសធ្លាប់ជាអ្នកនិពន្ធនិងជាអ្នកសម្រួលបទភ្លេងឲ្យតារាល្បីៗដូចជាលោកខែមរិទ្ធសៃមុនអ្នកនិពន្ធមានសក្កិសិទ្ធកញ្ញាសក្កិសិទ្ធលោកប៊ុនសាក់លោកស៊ូណូសក្កិសិទ្ធនាងឆៃរយុទ្ធសំថៃណាលីអ៊ីវ៉ាធីណាជាដើមជាពិសេសតារាចម្រៀងនៅក្នុងផលិតកម្ម YouTube ASB និង Sunday ថ្មីថ្មីនេះសារព័ត៌មានប្រយងបានទទួលដំណឹងមកថាលោកបានលាចាកលោកហើយដោយសារតារាគីទៀតនៅក្នុងកេរ្តិ៍ឋានរបស់លោក ដ <much or coupon behaviLee begun> ើម្បីទទួលបានដំណឹងថ្មីៗពីសារព័ត៌មានត្រយ៉ងសូមស្វែងរកត្រយ៉ងញូនៅលើ Telegram ដើម្បីជួញជាការស្រាច់ តាមការបញ្ជាក់នៅលើបណ្ដាញសង្គម Facebook បានបានដឹងថាលោកគង់ពិសិដ្ឋធ្លាប់ធ្លាក់ខ្លួនឈឺអស់រយៈពេលមួយរយៈធំហើយនឹងបានសម្រាកនៅលើកន្ទែលនៅមួយកន្លែងដែលមណាយក្រៅบ้านដំណឹងចុងក្រោយនេះគឺតើទូបានថានៅពេលដែលលោកមានសភាពធន់ធ្ងរនឹងរៀបឡើងឃើញពលួយព្រះអត្តវិទ្យាហើយតាមការលើកឡើងរបស់លោកស៊ុមពិសិដ្ឋបានអះអាងថាលោកเติបតែបានជួបលោកគង់ពិសិដ្ឋមុនពេលនេះប្រហែលមួយខែខុសហើយលោកគង់ពិសិដ្ឋនៅមានស្មារតីស្គាល់និងចាំឈ្មោះរបស់លោកច្បាស់ លោកបន្តទៀតថាលោកកុងពិសិដ្ឋគឺជាមិត្តសម្លាញ់អស់ជាង30ឆ្នាំនឹងជាមិត្តរួមធ្នាក់នៅមហាវិទ្យាល័យໂດតន្ត្រីនៃសាកលវិទ្យាល័យភូមិមន្ទីរសិល្បៈជាផលិតករអ្នកតៃនិពន្ធបកភ្លេងដែលមានស្នាដៃបំចម្រៀងពីររសពីររសនិងធ្វើឲ្យតារាចម្រៀងនិងកម្ពុជាតារាចម្រៀងល្បីល្បាញជាច្រើនរូបនៅវិស័យសិល្បៈតន្ត្រីនិងភាពយន្តនៅក្នុងប្រទេសកម្ពុជាលោកកុងពិសិដ្ឋបានចែកឋានលាយើងទាំងអស់គ្នាជារៀងរហូតហើយលោកគឺជាបគោលគំរូដ៏ល្អសម្រាប់ធនធានមនុស្សល្អនៅក្នុងសង្គមជាតិ ជាមនុស្សល្អមានចិត្តទូលាយចូលចិត្តកំ pl ែងលេងធ្វើឲ្យគ្រប់គ្នារីករាយសប្បាយចិត្តមានមេត្តាធម៌ខ្ពស់ចូលចិត្តជួយគេជួយឯងគ្រប់គ្រប់គ្នាមិនរំပឹងការតបស្នងគុណសាងតែសក្តីល្អអំពើល្អសាងបុណ្យកុសលលោកបួងសួងសូមឲ្យឌួងវិញ្ញាណខាន់សំឡាញ់គឺលោកគង្គពិសិដ្ឋបានឈានចូលទៅដល់ឋានសុខតិភពកំបីឃ្លៀងឃ្លាត នៅក្នុងនោះលោកឧកញ៉ាខាំរស្មីមុនក៏បានលើកឡើងដែរថាលោកបានជួយសម្រាប់បន្ទុកព្យាបាលជំងឺរបស់លោកកងពិសេសចំនួន4លៀនរៀលនិងមណឹកស្មានដល់ថាត្រូវបាត់បង់គ្រូភ្លេងក្នុងពេលឆាប់រหัสបែបនេះតរតែសោះជាមួយគ្នានោះដែរតារាចម្រៀងសកពិសេសក៏បានរៀបរាប់ប្រាប់មហាជនដែរថាកញ្ញាជាប់មានធុរៈទៅប្រទេសថៃទៅមិនបានមកជួបសួរសុខទុក្ខលោកគ្រូភ្លេងកងពិសេសដោយផ្ទាល់ក៏ប៉ុន្តែកញ្ញាបានសម្រាបន្ទុកចំពោះក្រុមគ្រួសាររបស់លោកក្នុងទឹកប្រាក់ចំនួន2លៀនរៀល ចំណាយអេលកโซណូវិញក៏បានរៀបរាប់ដែរថាចុងឆ្នាំ2004ខ្ញុំបានជួបគាត់ធ្វើការជាមួយគ្នា ជាមួយបាត់ដំបងមនុស្សអតីតនិងឈឺផ្សាហើយក៏មិនដែរបានប្រសើរតទៅគាត់តាំងពីពេលដែលខ្ញុំបានផ្លាស់ប្តូរផលិតកម្មទៅតែប្រហែលថ្ងៃចុងក្រោយទៅខ្ញុំទទួលដំណឹងថាគាត់ឈឺធ្ងន់រហូតដល់ថ្ងៃដែលគាត់បានលាចាកโลกនេះសូមឲ្យវិញ្ញាណក្ខន្ធបងបានទៅដល់ទីស្ងប់ក្រៅពីការសំដែងអារម្មណ៍សោកសាយរបស់តារាចម្រៀងនិងសិល្បករក៏ដូចជាមិត្តរួមអាជីពរបស់លោកកុងពិសិដ្ឋហ្នឹងគេក៏ឃើញការផ្ញើសារចូលរំលឹកទុកជាច្រើនពីសំណាក់មហាជននៅក្នុងបណ្ដាញសង្គមដោយក្រុម នេះបានមានអារម្មណ៍សោកសៅស្រណោះអាឡោះអាឡាយចំពោះកាបាត់បងអ្នកមានស្នាដៃដ៏ល្អនិងជាធនធានសំខាន់ដូចជារូបលោកសូមអរគុណចំពោះការគាំទ្រ Top New